បាទជំរាបសួរបងប្អូនដែលនិយមតាមដាន channel YouTube channel SM របស់ខ្ញុំបាទនឹងហើយក្នុងថ្ងៃនេះដែរយើងវិលមកជួបគ្នាសាជាថ្មីពីកន្លឹះណាចង់និយាយថាពីរបៀបប្រើប្រាស់អកកដងម៉ាក់កក់ PA ទាំងហើយនឹងជួបគ្នាជាមួយនឹងកន្លឹះថ្មីថ្មីដែលខ្ញុំតែងតែព្យាយាមនឹងបង្ហាញបើកបង្ហាញជូនបងប្អូនណាសម្រាប់បងប្អូនដែលអត់ទាន់ដឹងណាបាទសម្រាប់បងប្អូនដែលគាត់ដឹងហើយគាត់យល់ហើយចឹងក៏អត់បញ្ហាតែសម្រាប់បងប្អូនអ្វីដែលខ្ញុំចង់បង្ហាញគឺចង់បង្ហាញជូនបងប្អូនដែលគាត់អត់ទាន់បានដឹងពីរបៀបប្រើប្រាស់ណាបាទហើយថ្ងៃនេះគឺជាកលឹះថ្មីសម្រាប់បងប្អូនណាដែលអត់ទាន់បានដឹងនឹងឲ្យកលឹះថ្មីគឺយ៉ាងម៉េចយើងចង់ថយ volume ណាកលឹះនេះគឺយើងចង់ថយ volume យើងចង់ដំឡើង volume ឬគឺយើងចង់លុបសំឡេងណាមួយនៅក្នុងបងតែមួយណាឧទាហរណ៍ជាក់ស្ដែងឥឡូវខ្ញុំឧទាហរណ៍ជូនបងប្អូនហ្មងទៅណាស្រួលយល់បាទឥឡូវបងប្អូនថាឥឡូវចង្វាក់នេះចុះនេះឥឡូវចង្វាក់នេះខ្ញុំយកមកដាក់ក្រៅហើយណាបងប្អូនចុច record ណាបងប្អូន record ចង្វាក់ដូចជាទូទៅធម្មតាហ្នឹងណាបាទហ្នឹងហើយហើយឥឡូវនេះ channel score ណាបាទឥឡូវយើងចុចស្ដាប់ solo track ទាំងអស់គ្នាឧទាហរណ៍ខ្ញុំឧទាហរណ៍តែ channel score ណាយើងអាចធ្វើបានដូចគ្នាជាមួយនឹង channel ផ្សេងយើងអាចធ្វើបានដូចគ្នាណាបងប្អូនបាទឥឡូវយើងធ្វើខ្ញុំឧទាហរណ៍ channel score ឲ្យបងប្អូនឥឡូវយើងចាក់ស្ដាប់ទាំងអស់គ្នាបាទបងប្អូនឥឡូវឧទាហរណ៍ថាសំឡេងស្នេហ៍ណាសំឡេងស្នេហ៍ហ្នឹងឬសូថាម៉េចឬសូថាខ្លាំងជាងឬក៏ឬសូខ្លាំងឬក៏ខ្សោយណានេះខ្ញុំឧទាហរណ៍សំឡេងស្នេហ៍ណាបាទបងប្អូនអាចថយសំឡេងស្គរពេដាល់ណាសំឡេងពេដាល់សំឡេងឆាបឬក៏សំឡេងអីក៏បានណាស្រាច់បងប្អូនប៉ុន្តែនេះខ្ញុំលើកឧទាហរណ៍ពីព្រោះសំឡេងស្នេហ៍វិញឮអញ្ចឹងវាស្រួលបងប្អូនយល់ណាបាទឥឡូវសំឡេងស្នេហ៍ណាឥឡូវបងប្អូនចូលមើលណាចូលមើលតែស្នេហ៍ហ្នឹង volume ប៉ុន្មានណាស្នេហ៍ volume 120ណាបាទបងប្អូនមួយចំនួនដែលគាត់ធ្លាប់ធ្វើណាអានេះខ្ញុំនិយាយទៅបងប្អូនដែលគាត់អត់ទាន់ដឹងគាត់ធ្លាប់ធ្វើគាត់ខ្ញុំឃើញគាត់ធ្វើចែគាត់ចូលមកនៅក្នុង event edit ហ្នឹងណានេះគាត់ចូល menu មកគាត់ចូល event edit ហើយគាត់ចង់ថយអីមួយគឺគាត់ថយនៅក្នុងហ្នឹងគាត់ថយនៅក្នុងហ្នឹងគាត់ថយ volume គាត់ដំឡើង volume នៅក្នុងហ្នឹងហើយអញ្ចឹងសួរថាតើគាត់ខាតពេលឬក៏គាត់ចំណេញពេលគាត់ថយមួយឧទាហរណ៍ថាគាត់ថយពេលដាល់អញ្ចឹងនៅក្នុងមួយចង្វាក់ហ្នឹងគាត់ថតប្រហែល10000 80000ឧទាហរណ៍អញ្ចឹង80000គាត់ត្រូវគាត់ចុះថយរហូតណាគាត់ថយរហូតបាទគាត់ត្រូវថយពេដាល់មួយគឺគាត់ថយរហូតឬក៏ស្នេហ៍ហ្នឹងមួយគាត់ត្រូវថយរហូតណាបាទគាត់ត្រូវចុះថយរហូតអញ្ចឹងវាស៊ីពេលណាយើងគ្រាន់តែថយហ្នឹងវាស៊ីពេលយើងច្រើនបាត់ហើយអញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនគឺចង់បង្ហាញថាពីរបៀបថ្មីយើងអត់ចាំបាច់ចូលនៅក្នុងហ្នឹងគឺយើងមានកន្លែងផ្សេងដែលត្រូវចូលហើយយើងថយតែម្ដងគឺបានទាំងអស់ឧទាហរណ៍យើងចង់ថយស្នេហ៍គឺស្នេហ៍នៅក្នុងប្រហែល10000នៅក្នុងចង្វាក់ហ្នឹងគឺវាថយទាំងអស់ណាបងប្អូនស្ដាប់តន់ណាឥឡូវខ្ញុំឧទាហរណ៍ជាក់ស្ដែងស្នេហ៍នេះណា120ណាណាបងប្អូនមើល volume ស្នេហ៍ណាបាទស្នេហ៍នេះ120អញ្ចឹងបានថាវា120ទាំងអស់បាទតាមខ្ញុំគិតបាទណា120ណាណាទៅទៀតមើល120ទៀតណា120ទៀតណាអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនពីកន្លែងដែលត្រូវទៅធ្វើវាណាទៅធ្វើវាងាយស្រួលជាជាងយល់យើងធ្វើនៅក្នុង event edit ណាបាទបងប្អូនចូល menu ណាបាទបងប្អូនចូល menu មកបាទមិញ120ណាចងចាំទៅបងប្អូនហើយអសនេះស្នេហ៍មិញនេះអស me too ណាបងប្អូនអស e2 ណាបាទ e2 អញ្ចឹង120 120ទាំងអស់អញ្ចឹងខ្ញុំចង់ថយ volume វាយើងចូល menu ណាបងប្អូនមើលតន់ណាបាទយើងចូល menu បាទនៅក្នុង record ដែរហ្នឹងគឺយើងចូល menu ហើយយើងចូល style edit ណាបាទយើងចូល style edit ចូល style edit ហើយនេះបងប្អូនមើលខាងក្រោមណាបងប្អូនមើលខាងក្រោមមាន quantize មាន transpose មាន velocity មាន cut មាន delay មានអីចឹងទៅប៉ុន្តែបងប្អូនដែលអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនចូលក្នុង wave នេះណា velocity ណាបាទបងប្អូនចូលនៅក្នុង velocity នេះមកបងប្អូនចូលមកបាទបងប្អូនចូលមកអញ្ចឹងបងប្អូនមិញ120បាទមិញ120ណាហើយមិញនេះនេះគឺទូទៅវាអត់នៅទៅនឹងឯងដឹងវាអាចទៅនៅកន្លែងណាផ្សេងអសនេះគឺអត់មានប្រកាសថានៅណាឯណាអសនេះអត់ប្រកាសថាជាអ្វីទេអត់ប្រកាសថាជាអសអីទេនៅក្នុងនេះណាបាទឥឡូវអ្វីដែលយើងត្រូវរកគឺរកអស me too បាទ me too គឺស្នេហ៍មែនណាបងប្អូនបាទនេះបងប្អូនចូល event edit នេះមកបងប្អូនឃើញណាខ្ញុំវិលត្រឡប់បន្តិចនេះ me too នេះស្នេហ៍ហើយ volume 120ណាបាទអញ្ចឹងយើងចូលវាមកបាទយើងចូល style edit នេះណាទី3ណាកន្លងទី3បងប្អូនណា1 2 3យើងចូលទី3នេះបន្ទាប់មកហើយយើងរក me too ណាអស me too ហ្នឹងយើងថយមកនេះទាំង top note ទាំង bottom note ណា
เนี่ยแต่ง top note แต่ง bottom note บาดจังยืมเบอร์วีเอาจำอักษร me too นะนี่ me too จังมวยนี่ก็ me too ได้นะ bottom note นี้บาด me too ตัวมุกบาดเฮ้ยบางคน me too จังมันเวลิมรอยกับไพ่นะบางคนกระทางหรือคลังเปย์จังส้มรอยดอกบานไหนนะรอยดอกบางคนทอยมากรายมั้งทอยมากรายดอกมั้งดอกดอกอย่างเงี้ยเนี่ยอักษรดอกดอกบาดดอกดอกบาดนะดอกดอกจังบางคนexecute นะบางคน execute มั้ย yes มั้ยบาดจัง volume คือเวบานทอยแต่เฮ้ยทอยในក្នុងจังหวะ10บาดได้นะนะខ្ញុំឧទាហរណ៍ប្រាប់ធ្វើនេះស្នាមួយណាបងប្អូនអាចធ្វើបានគ្រប់ channel សំឡេងអីក៏ដោយណាបងប្អូនអាចធ្វើបានបាទតើបងប្អូនចូលទៅមើលវិញអ្នកនរគ្នាណាតើវាថយអត់ណាចាំមើលស្នាថយអត់បងប្អូននេះស្នានេះ110ណាមិញ120ឥឡូវ110ឥឡូវយើងចូលមើលមើលក្រុមទៀតកុំឲ្យថាណាអត់អស់ចិត្តបងប្អូនចូលមកមើលទៀតណាតើ110ទៀតអត់ណា110បាទ110ទាំងអស់នៅក្នុងហ្នឹងណាបងប្អូនគឺវាថយ110សំខាន់នៅក្នុងហ្នឹងគេវាយស្នាគេវាយស្នាស្មើដៃអត់បើសិនជាគេវាយស្នាស្មើដៃបើសិនជា volume 100គឺ100ណាយើងថាឡើង20គឺ120ទាំងអស់ណាយើងឡើង10គឺ110ទាំងអស់អញ្ចឹងណាបាទគេ110ទាំងអស់បាទពេលដែលបងប្អូនចង់ឡើងទៅវិញក៏បងប្អូនចូលទៅកន្លែងដដែលដែរគឺបងប្អូនចូល menu ណាបងប្អូនចូល menu បងប្អូនចូល style edit ដដែលមកនេះណា me too ដដែលនេះសម្លេងដដែលដែលយើងធ្វើមិញហ្នឹងយើងឡើងមកវិញមកឥឡូវដកយើងកុំនិយាយដកយើងនិយាយបូកណាពេលដែលយើងចង់បូកគឺយើងចង់បូកប្រមាណណាឥឡូវមិញយើងដក10ទៅសល់110អញ្ចឹងយើងចង់ឡើងទៅ120វិញយើងបូក10មែនទេបាទបងប្អូនបូក10វិញមកបាន120ហើយអញ្ចឹងបងប្អូនបូក10ណាបូក10អញ្ចឹង execute មកបាទណាឥឡូវបងប្អូនចូលទៅមើលណាចូលទៅមើល event edit ទាំងអស់គ្នាតើឡើង120អត់នេះ120វិញណាគេបាទនេះគឺជាវិធីងាយស្រួលងាយស្រួលជាជាងបងប្អូនធ្វើនៅក្នុងនេះបងប្អូនថយអញ្ចឹងណាបាទបងប្អូនថយហើយចុះទៅមួយទៀតហើយបងប្អូនណាអញ្ចឹងខាតពេលបងប្អូនបាទគឺវាខាតពេលវេលាបាទគឺខាតពេលវេលាបាទនេះគឺរបៀបដែលយើងចង់ថយឬក៏យើងចង់ដំឡើង volume ហើយនៅក្នុងវីដេអូដដែលឥឡូវខ្ញុំសូមបង្ហាញបងប្អូនពីកន្លឹះមួយទៀតគឺកន្លឹះលុបណាបងប្អូនចង់លុបមួយណាបងប្អូនចង់លុបឆាបនេះឬក៏ស្នាឬក៏អីណាបាទណាដល់បងប្អូនស្ដាប់មើលណាបាទឥឡូវខ្ញុំចង់លុបស្នានឹងវិញចុះយើងឧទាហរណ៍ដដែលងាយស្រួលបងប្អូនយល់ណាខ្ញុំចង់លុបស្នានឹងចោលណាខ្ញុំអត់ចូលចិត្តស្នាឧទាហរណ៍ណាខ្ញុំអត់ចូលចិត្តស្នានឹងឥឡូវខ្ញុំចង់លុបស្នាចោលយើងត្រូវមើលស្នានឹងវិញស្នានឹងលេខប៉ុន្មានមិនយើងចាំហើយណា me too បាទណាគឺ me too អញ្ចឹងខ្ញុំចង់លុបស្នានឹងយើងត្រូវទៅណាយើងចូលកន្លែងដដែលណាបងប្អូនបាទនៅចិត្តគ្នាបាទយើងចុច menu យើងចុច style edit មកបាទយើងចង់លុបអក្សរយើងចង់លុប me too នេះឥឡូវអ្វីដែលយើងធ្វើចេះស្ដាយគឺ me too នៅស្រាប់នៅនឹងស្រាប់ហើយយើងអត់ចាំបាច់ពិបាករអទេអញ្ចឹងយើងចុច delete ណាបាទបងប្អូនចុច delete បាទ delete me too ណាបងប្អូន delete me too បាទអញ្ចឹង me too នៅក្នុង drum មែនណា drum ណាសាកដើមវិញឲ្យបងប្អូនមើលនេះណានៅក្នុង drum យើងចង់លុបនៅក្នុង channel drum ហ្នឹងអញ្ចឹងនៅក្នុងហ្នឹងក៏គេបង្ហាញយើងថាជា channel drum ដែរណាយើងចូល style edit នេះណា delete 1 2 3 4 5អាចសត delete នេះបងប្អូនណាបាទបងប្អូនវិលដូចគ្នាមកបើសិនជាបងប្អូនអត់ទាន់ធ្វើពីមុនមកទេបងប្អូនចង់មើលអីចង់លុបអីយើងវិលមកយើងចូលនៅក្នុង event edit មកយើងចង់លុបអីយើងចាំអក្សរហ្នឹងបន្ទាប់មកយើងចូលកន្លែង delete យើងបើរកអក្សរហ្នឹងមកណាបាទបើសិនជាយើងចង់លុបស្នានៅក្នុង variation 1ណានេះអានេះយើងកុំឥឡូវយើងកុំតន់អញ្ជើញលើនេះកុំតន់ឲ្យបងប្អូនផន់ច្រឡំណាបាទឥឡូវយើងនិយាយតែប៉ុណ្ណឹងសិនណាបងប្អូនចង់លុបហើយនឹងឬក៏ដំឡើងសម្លេងបន្ថយសម្លេងគឺបងប្អូនចេះហើយនៅក្នុង velocity ដល់ពេលបងប្អូនចង់លុបគឺបងប្អូនចូល delete ណាឥឡូវខ្ញុំចង់ delete me ខ្ញុំចង់ delete ស្នាហ្នឹងអញ្ចឹងខ្ញុំ execute មកណាយើង delete ហើយយើងបើវិលហើយរក me too នេះណាយើងអត់ចាំបាច់ធ្វើអីទៀតទេណាយើងគ្រាន់តែបើវិលរក me too ណានេះ me too ដែលយើងមានស្រាប់នេះមិញនេះណានេះ me too ណាអញ្ចឹងខ្ញុំជួយ execute មក yes មកបាទអញ្ចឹងបងប្អូនបាត់ស្នាហើយបងធូរស្ដាប់មើលលែងមានស្នាហើយណាឃើញទេបងប្អូនបាទនេះគឺបាត់ស្នាវាចំណេញពេលណាអត់ចាំបាច់បងប្អូនលុបម្ដងទាំងអស់ទេណាអត់ចាំបាច់បងប្អូនលុបទាំងអស់បើសិនជានៅក្នុងអុកយ៉ាងមហាគេមានគេចុច key មួយបន្ទាប់មកគេចុចឲ្យចំខ្ទង់មួយណាដែលបងប្អូនបានថតចុចទៅគឺវាលុបណាប៉ុន្តែសម្រាប់សារ៉ាវ៉ាន់នេះសម្រាប់សារ៉ាវ៉ាន់សម្រាប់កកណាសំទោសសម្រាប់កកម៉ាក់ PA គឺគេវិធីវាធ្វើអញ្ចឹងណាបាទវិធីវាធ្វើអញ្ចឹងអានេះជាវិធីដែលងាយស្រួលជាជាងបងប្អូនចូលទៅលុបនៅក្នុងកន្លែងផ្សេងនេះគឺវិធីងាយស្រួលជាងគេណាបាទ
บาดนี่คือวิธีหลบบางโอนนะมือตอนให้นะบางโอนบาดบาดมีทูยังบางโอนดูสนับมือมั้งอาเมนเต้นะอาเมนเสนียเต้บาดอาเมนเสนียเต้บาดจากบางโอนจังตลับมาบ้างทั้งยมจะล้มได้หลบชลยมจะล้มจังยมจะล้มได้หลบชลจังจังโยเสนียนั่งมาบ้างบางโอนบ่ายสัตว์น้ำน้อมยุ้ยบางโอนจะอย่างนี้มั้งนี่อันดูมั้งบางโอนจะอันดูมั้งจังเสนียนั่งมาบ้างใหญ่นะบางโอนอัดบ่ายนะบาดนี่บางโอนสนับมือมินเสนียอัดนะมาเสนอเป็นยังไงบางโอนนี่ระเบียบยังตลับมามาจมเฮียนนะตลับบานมวยจมเฮียนนะสมบัติเจ้าบางโอนนะอันดูนี่คือยังตลับบานมวยจมเฮียนบ้านบ้านในไทยยังเทอไอ้มวยจมเฮียนจิโร่หัวหายจังยังจังตลับทอยมาเว้นคือยังจัดอันดูนั่นคือเอาไว้แต่ยังบานเทอหายหัวมวยนั่งรุ่ยทอยยังลบเตยจิโร่มวยหายจังยังอันดูเวียตลับมาเว้นนะบางโอนบ้านนะบ้านไอ้ไงนี่ได้คือเอาไว้แต่ยังบานบางครั้งคือนี่คือกันลือนั่งนะกันลือทำไมระเบียบนั่งนะให้สังคมถ้าบองโอนตามตัวนะบองโอนบานให้สมแคลมนอคุณนะเราบองโอนได้บานตายแต่คอมโทรชแนลเอสเอ็มยังขยมนะบานให้สังคมถ้าบองโอนหนึ่งช่วยสับสคริปต์บนตัวปีบองโอนบานตุสนาวิดีโอนี่ให้กระทานนี่คือจีวิดีโอได้ใช้รุ่มเล็กในจำนวนดังนะบองโอนให้บองโอนช่วยสับสคริปต์ให้บองโอนจัดรูปดังดังใบตัวบานนึกกันลือทำไมมันตรมท่าออกพีเอมาปอนเต้นะจำนวนบางฮันในเลือออกสำเร็จในเลือออกกระดองมาเซมเซนจูนบองโอนนะจีบันตอบันตอบนะบองโอนบาทส้มคอมเพลตช่วย subscribe ให้นางเช็คดูก่อนดังดับใบตัวบ้านก็ดูทำไมบาทแค่นี้ได้จำบาทส้มออกก้นส้มจุ่มริบเลีย